ធនាគារជាតិនៃកម្ពុជាបានដាក់ឲ្យដំណើរការជាផ្លូវការទូទាត់ឆ្លងដែនតាម QR Code រវាងប្រទេសកម្ពុជានិងប្រទេសឥណ្ឌាដំណាក់កាលទី1ដែលឥណ្ឌាអាច Scan QR Code នៅប្រទេសកម្ពុជាការដាក់ដំណើរការជាផ្លូវការនេះនឹងរួមចំណែកយ៉ាងសំខាន់ក្នុងការសម្រួលឲ្យប្រជាជនឥណ្ឌាដែលធ្វើដំណើរមកប្រទេសកម្ពុជាអាច Scan ទូទាត់ថ្លៃទំនិញនិងសេវាតាម QR Code របស់អាជីវករប្រមាណជាង4-5 លានទីតាំងនៅទូទាំងប្រទេសកម្ពុជាដាក់ឲ្យដំណើរការជាផ្លូវការទូទាត់ឆ្លងដែនតាម QR Code រវាងប្រទេសកម្ពុជានិងប្រទេសឥណ្ឌាធ្វើឡើងក្រោមការចូលរួមពីលោកស្រីបណ្ឌិតជាសេរីទេសាភិបាលធនាគារជាតិនៃកម្ពុជានិងលោក Venlalvan Nabawidlong ឯកអគ្គរដ្ឋទូតសាធារណរដ្ឋឥណ្ឌាប្រចាំនៅកម្ពុជានាថ្ងៃទី2 ខែមិថុនាឆ្នាំ2026នៅរាជធានីភ្នំពេញព្រមទាំងមានការចូលរួមពីលោក Seswat Khimar Mahapatra ប្រធានគ្រប់គ្រងទូតធនាគារកណ្ដាលឥណ្ឌានិងតំណាងក្រសួងទេសចរណ៍សមាគមពាក់ព័ន្ធនឹងវិស័យហិរញ្ញវត្ថុនិងបដិសណ្ឋារកិច្ចគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុព្រមទាំងម្ចាស់អាហារដ្ឋានឥណ្ឌានៅកម្ពុជាសរុបប្រមាណ190រូបការដាក់ឲ្យដំណើរការជាផ្លូវការទូទាត់ឆ្លងដែនតាម QR Code ដំណាក់កាលទី1នេះនឹងរួមចំណែកយ៉ាងសំខាន់ក្នុងការសម្រួលឲ្យប្រជាជនឥណ្ឌាដែលធ្វើដំណើរមកប្រទេសកម្ពុជាអាច Scan ទូទាត់ថ្លៃទំនិញនិងសេវាតាម QR Code របស់អាជីវករប្រមាណជាង4-5 លានទីតាំងនៅទូទាំងប្រទេសកម្ពុជាដោយប្រើប្រាស់កម្មវិធីធនាគារចល័តរបស់គ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុនៅប្រទេសឥណ្ឌាប្រកបដោយភាពងាយស្រួលរហ័សនិងសុវត្ថិភាពស្របពេលដែលកម្ពុជាកំពុងមានកំណើនភ្ញៀវទេសចរឥណ្ឌាលោកស្រីបណ្ឌិតជាសេរីបានឲ្យដឹងថាស្របពេលដែលមានកំណើនភ្ញៀវទេសចរឥណ្ឌាមកកម្សាន្តនៅកម្ពុជាការដាក់ឲ្យដំណើរការជាផ្លូវការទូទាត់ឆ្លងដែនតាម QR Code ដំណាក់កាលទី1នេះ